បងប្អូនទាំងអនខ្នីដែលដឹងទេថាមូលហេតុអីបានជាវីដេអូរបស់បងប្អូនអនខ្នីជាប់ដុល្លារពណ៌លឿងហើយថាថាយើងដោះស្រាយបែបណាប្រសិនបើវីដេអូរបស់យើងជាប់ដុល្លារពណ៌លឿងនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបច្ចេកទេសមួយដែលអាចដោះស្រាយបញ្ហារបស់បងប្អូនអនខ្នីបានដោយបងប្អូនអនខ្នីមិនចាំបាច់លុបវីដេអូរបស់បងប្អូនអនខ្នីចេញពី YouTube នោះទេ សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍បងប្អូនទាំងអស់គ្នាដែលចូលមកកាន់វីដេអូឃ្លីបរបស់ខ្ញុំមួយនេះនៅក្នុងវីដេអូឃ្លីបរបស់ខ្ញុំមួយនេះគឺខ្ញុំនឹងបង្ហាញអំពីដំណោះស្រាយដែលយើងនឹង blur ទៅលើមុខឬក៏យើង blur ទៅលើវីដេអូរបស់យើងប្រសិនបើវីដេអូរបស់យើងមានឈុតឬក៏មានឆាកឬក៏មានកន្លែងណាដែលវាបង្ហាញអំពីអំពើហិង្សាឬក៏សកម្មភាពណាមួយដែលប្រឆាំង ទៅនឹងច្បាប់ទៅនឹងការដាក់ពាណិជ្ជកម្មនៅលើវីដេអូរបស់យើងមុននឹងចាប់ឡានខ្ញុំសុំបកស្រាយអំពីមូលហេតុមួយចំនួនដែលនាំឲ្យវីដេអូរបស់បងប្អូនមានដុល្លារប៉ះលឿងមូលហេតុដែលជាចម្បងគឺដោយសារតែសកម្មភាពនៅក្នុងវីដេអូរបស់បងប្អូនទាំងអស់គ្នាមានសកម្មភាពអំពើហិង្សាអញ្ចឹងបងប្អូនមួយចំនួនគាត់ឆ្ងល់ថាប៉ះសិនបើគាត់បានផុសទៅហើយហើយសកម្មភាពទាំងនោះ គាត់មិនអាចកែបានតើគាត់មានវិធីសាស្ត្របែបណាដើម្បីដោះស្រាយបញ្ហានេះនៅក្នុងវីដេអូនេះគឺខ្ញុំនឹងបង្ហាញបងប្អូនអោកនេះអំពីបច្ចេកទេសដែលជួយទៅប្លឺវីដេអូរបស់យើងដើម្បីបំផាក់បំបត្តិនៅសកម្មភាពហិង្សាទាំងនោះដែលយើងអាចដាក់ពាណិជ្ជកម្មឡើងវិញបានយើងអាច turn on monetize ឡើងវិញបានដោយបងប្អូនអោកនេះមិនចាំបាច់លុបវីដេអូរបស់បងប្អូនអោកនេះចេញអំពី YouTube នោះទេ បងប្អូនអត់គ្នាសម្មៃមើលថាបើសិនជាវីដេអូរបស់បងប្អូនទាំងគ្នាបានទយយដល់ទៅ 100k ឬក៏វីដេអូរបស់បងប្អូនទាំងគ្នាកំពុងតែផ្ទុះហើយស្ងាត់តែចាញ់ដុល្លារពលលឿងនៅក្នុងប្រកាណណាមួយបងប្អូនទាំងគ្នាស្ដាយទេបើសិនជាបងប្អូនទាំងគ្នាចូលសរុបវីដេអូរបស់បងប្អូនទាំងគ្នាចាញ់ដល់វីដេអូនោះអាចរកប្រាក់ចំណូលឲ្យបងប្អូនទាំងគ្នារាប់100ដុល្លារឬក៏រាប់1000ដុល្លារទៅថ្ងៃខាងមុខ បាទអញ្ចឹងដើម្បីកុំឲ្យខាតពេលខ្ញុំនឹងទៅបង្ហាញបងប្អូនទាំងអស់គ្នានៅក្នុងការអនុវត្តផ្ទាល់ជាមួយខ្ញុំនៅក្នុងកុំព្យូទ័ររបស់ខ្ញុំតែម្ដងថាតើខ្ញុំធ្វើយ៉ាងណាដើម្បី blur ធ្វើរូបធ្វើវីដេអូនោះឲ្យព្រៀបរៀបដើម្បីកុំឲ្យ YouTube ចាប់ថាតើយើងមានកំហុសនៅក្នុងការដាក់ពាណិជ្ជកម្មបងប្អូនទាំងអស់គ្នា ដែលអត្ននបាន Subscribe Channel របស់ខ្ញុំអត្ននបាន Follow Page របស់ខ្ញុំបងប្អូនទាំងនេះអាច Subscribe Channel របស់ខ្ញុំបងប្អូនទាំងនេះអាច Follow Page របស់ខ្ញុំដើម្បីទទួលបាន Notification ពីវីដេអូរបស់ខ្ញុំនៅពេលដែលខ្ញុំ Upload វីដេអូថ្មីថ្មីពាក់ព័ន្ធទៅនឹងបច្ចេកទេសនៅក្នុងការរលិយពី YouTube និង Facebook ហើយនិងបច្ចេកទេសផ្សេងៗទៀតពាក់ព័ន្ធទៅនឹង Computer សម្រាប់បងប្អូនដែលត្រូវការ Computer Laptop Desktop ឬក៏ដំឡើង Computer អាកតោះមកខ្ញុំបានគ្រប់ពេលខ្ញុំមានគ្រប់សម្ភារការសម្រាប់បងប្អូនទាំងអស់គ្នារឺដល់ផ្ទះដៃបានមួយមួយហើយមានគុណភាពជូនបងប្អូនទាំងអស់គ្នាឲ្យបងប្អូនទាំងនេះអាចមកជួបខ្ញុំបានបងប្អូនទាំងអស់គ្នាតែងតែនិយាយតាម YouTube ប្របា YouTube ប្របាបងប្អូនទាំងអស់គ្នាមានសាក់រង់រកវីដេអូដែលបងប្អូនទាំងអស់គ្នាចូលចិត្តហើយនៅបើសិនជាបងប្អូនទាំងអស់គ្នារកវីដេអូរបស់បងប្អូនទាំងអស់គ្នាដែលចូលចិត្តហើយខ្ញុំគិតថា YouTube មិនប្របាក់ទេ បាទអញ្ចឹងដើម្បីកុំឲ្យខាតពេលយើងទៅមើលបងប្អូនគ្នាថាតើដុល្លារព័រលឿងមានតម្រង់បែបណាឧទាហរណ៍ដូចឆាណែលរបស់ខ្ញុំមួយនេះនេះគឺជាដុល្លារព័រលឿងដែលយើងគិតថាវីដេអូរបស់ខ្ញុំទាំងអស់នេះគឺនឹងមានបញ្ហាទៅលើការផ្សាយពាណិជ្ជកម្មហើយទាំងវីដេអូខ្លះមាន viewtix វីដេអូខ្លះមាន view ច្រើនបើមិនជិះខ្ញុំលុបវីដេអូនេះចេញខ្ញុំហាក់ដូចជាស្តាយសម្រាប់វីដេអូមួយនេះណា អញ្ចឹងធ្វើយ៉ាងណាដើម្បីអាចកែសម្រួលដុល្លារពោះលឿងឲ្យមកជាដុល្លារពោះខៀវវិញបានតោះទៅមើលទាំងអស់គ្នាខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នាបាទបាទអញ្ចឹងដបងបងប្អូនទាំងអស់គ្នាចូលទៅក្នុង channel របស់បងប្អូនទាំងអស់គ្នាទៅបាទឧទាហរណ៍ខ្ញុំមាន channel មួយដែលខ្ញុំបង្ហាញអំពីវីដេអូរបស់ខ្ញុំឧបមាថាខ្ញុំមានវីដេអូមួយនេះ channel មួយនេះបាទគឺជា channel របស់ខ្ញុំដែលសម្អាងបំផុតឲ្យ channel មួយនេះបង្ហាញអំពីសកម្មភាពសាក់បាទដែលខ្ញុំថតនៅផ្ទះដែលបងប្អូនអត់គ្នានិយាយថាប្របាកណាស់ប្របាកណាស់ប៉ុន្តែសម្រាប់ខ្ញុំគឺមិនប្របាកទេបាទ channel នេះគឺខ្ញុំមាន569 subscriber ដោយសារខ្ញុំខានផុសអញ្ចឹងធ្វើឲ្យ subscriber របស់ខ្ញុំឡូកប៉ុន្តែបើសិនជាខ្ញុំមានពេលគឺខ្ញុំថតតៃសកម្មភាពសាមញ្ញសាមញ្ញ បាទខ្ញុំអាចរក review បានរອບ KV ដូចដែលបងប្អូនទាំងអស់គ្នាចូលទៅ content របស់ខ្ញុំមួយមីងមើលអ្នករបស់គ្នាឃើញវីដេអូរបស់ខ្ញុំ K វីដេអូរបស់ខ្ញុំ KV KV បាទតិចណាស់ដែល review តែក្រៅពីនឹងគឺវីដេអូមុនមុន subset តែ KV ហើយបងប្អូនទាំងអស់គ្នាគិតថាប្រហាក់ទេខ្ញុំគិតថាមនុស្សប្រហាក់ទេព្រោះ content បែបនេះគឺសម្ញិញបំផត់បងប្អូនទាំងអស់គ្នាអាចចិញ្ចឹមនៅផ្ទះក៏បាន ឬក <meldzień> uh, okay. ៏បងប្អូនទាំងអស់គ្នាមានកន្លែងណាដែលមានសម្បូរទៅដោយអឺសัตว์បាទសัตว์ចិញ្ចឹមបងប្អូនទាំងអស់គ្នាអាចទៅថតបានអូខេអញ្ចឹងខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នាបន្តិចពាក់ព័ន្ធនឹងចំណុចនេះខ្ញុំលើកឧទាហរណ៍ឆាណែលមួយនេះយកមកបង្ហាញបងប្អូនទាំងអស់គ្នាឧទាហរណ៍សកម្មភាពមួយចំនួនដែលពាក់ព័ន្ធទៅនឹងសัตว์ឧទាហរណ៍ខ្ញុំបង្ហាញបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូមួយនេះបាទវីដេអូមួយនេះ អញ្ចឹងដើម្បីខ្ញុំអាចកែ blur នៅលើវីដេអូមួយនេះបានខ្ញុំចូលមកក្នុង YouTube Studio ហើយឲ្យបងប្អូនទាំងអស់គ្នាធ្វើតាមខ្ញុំមកបាទដល់កន្លែងនេះខ្ញុំរឹសវីដេអូមួយនេះបើសិនជាវីដេអូមួយនេះពណ៌លឿងប៉ុន្តែខ្ញុំដោយសារតែ Channel នេះខ្ញុំអត់បានបើកមុខនឹងឆាយទេអញ្ចឹងខ្ញុំគ្រាន់តែលើកយកមកជា example ជាឧទាហរណ៍ជូនបងប្អូនទាំងអស់គ្នារបៀបកែ blur បងប្អូនទាំងអស់គ្នាអាចអនុវត្តនៅលើវីដេអូរបស់បងប្អូនទាំងអស់គ្នាបានអញ្ចឹងខ្ញុំចូលមកកន្លែងនេះបាទខ្ញុំចុចលើវីដេអូ អ្នកនរទាំងគ្នានឹងឃើញ peak analyze អ្នកនរទាំងគ្នានឹងឃើញ peak editor អញ្ចឹងបាត់ដល់កន្លែងនេះខ្ញុំយក editor បាទខ្ញុំចុចលើ editor はいបងប្អូនទាំងគ្នានឹងឃើញ scroll មកខាងក្រោមអ្នកនរទាំងគ្នានឹងឃើញបាទខ្មាខ្មាអញ្ចឹងខ្ញុំនឹង play មកបាទអ្នកនរទាំងគ្នា play មកបាទឧបមាថាកន្លែងមួយមិញនេះមិនសំរុំដោយសារតែឃើញអឺ អាខ្មាបាទឃើញចំណុចដែលមិនសមរម្យអញ្ចឹងខ្ញុំអាចប្លើបាទអ្នកនរគ្នាអាចកន្លែងនេះនៅក្នុង YouTube សាមញ្ញបំផុតគឺមានប្លើអូតូម៉ាទិកបងប្អូនរបស់គ្នាអញ្ចឹងអ្នកនរគ្នាអាចអេតប្លើកន្លែងហ្នឹងមកបាទអេតមកអ្នកនរគ្នាអាច face blur ឬក៏ custom blur អ្នកនរគ្នាអាចយក blur ទៅលើមុខតែម្ដងឬក៏អ្នកនរគ្នាអាចសារ៉េតាមចិត្តបាទនិយាយថាអ្នកនរគ្នាអាចរើសបានថា blur តែមុខឬក៏ blur ពីវីដេអូតែម្ដងអញ្ចឹងខ្ញុំយក blur custom ខ្ញុំចុចកន្លែងនេះបាទកន្លែងនេះគឺនឹងបង្ហាញឲ្យយើងដឹងថាតើយើងចង់ blur កន្លែងណាយើងចង់ blur 2នាទីទីប្រមាណដល់ទីប្រមាណអញ្ចឹងឧទាហរណ៍ខ្ញុំចង់ blur ពី2នាទីទី0ដល់នាទីទី11.40កੰងកន្លែងនេះខ្ញុំអាចអូសបានណាបងប្អូនឃើញទេណាខ្ញុំអាចអូសបានអញ្ចឹងខ្ញុំអាចអូសបានខ្ញុំអូសមក ខ្ញុំមកដាក់កន្លែងនេះហើយខ្ញុំអាចទាញបានអ្នកនរអនគ្នាឃើញហើយបាទទាញបានតាមចិត្តបាទទាញបានខ្ញុំអាចសរេបានពេញកន្លែងនេះបាទអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាករណីពេលខ្លះយើងថតចំមកគេយើងថតទៅយើងអត់ចាំងឲ្យគេអឺបងឆាខ្ញុំពីគេហៅអត្តជនភាពរបស់មនុស្សបងប្អូនទាំងអស់គ្នាអាចធ្វើកន្លែងនឹងបាន កលលែងនេះអ្នកនរគ្នាអាចសរេរបានបាទអាចសរេរបានថយតិចច្រើនតាមចិត្តបាទបងប្អូនអរគ្នាបាទឧទាហរណ៍ត្រឹមប៉ុណ្ណាបាទអញ្ចឹងអ្នកនរគ្នាមកដល់កលលែងហ្នឹងគឺអ្នកនរគ្នាអាច play play សាក់លបងមើល play សាក់លបងមើលបាទអញ្ចឹងកលលែងនេះអ្នកនរគ្នា play ទៅអ្នកនរគ្នាឃើញហើយបាទគឺ custom បាទ custom អញ្ចឹងគឺយើង blur ទៅតាមតម្រងនេះឯងបាទ rectangle ខ្ញុំខ្ញុំសូមពុះកលលែងនេះសិន ហើយខ្ញុំបង្ហាញបងប្អូនអនខ្ញុំបន្តទៀតកន្លែងនេះគឺ track object បានន័យថាបើសិនជាវីដេអូនេះមានសកម្មភាពគឺវានឹង track តាម track តាមឧទាហរណ៍ដូចខ្ញុំបង្ហាញបងប្អូនអនកន្លែងនេះបាទយើង play មើលបាទអ្នកនរគ្នាឃើញនេះឃើញសកម្មភាព blur នេះរូប blur នេះគឺ track តាមរូបសកម្មភាពឆ្មានឹងឯងគឺបាំងបិទបាទបាំងបិទកន្លែងណាដែលមានសកម្មភាពគឺរត់តាមបាទ អញ្ចឹងខ្ញុំពូសបាទសិនជាបងប្អូនអត់គ្នាយក fix position គឺកន្លែងនេះខ្ញុំយក fix បានន័យថាពេលដែលខ្ញុំ play ទៅ blur នេះគឺជាប់នៅនឹងមួយកន្លែងអត់រត់តាមទេយ៉ាងណាឃើញណាអត់រត់តាមទេឥឡូវដើម្បីឧទាហរណ៍ឲ្យសមញុំអូស blur នេះឲ្យទូជបាទឲ្យទូជឲ្យសមញដាក់ជូនបងប្អូនអត់គ្នាមើលអញ្ចឹងនៅពេលដែលខ្ញុំយក pick ថា track object គឺបានន័យថា blur នេះនឹងរត់តាមសកម្មភាពនឹងរត់ទៅតាមសកម្មភាពអញ្ចឹងឧទាហរណ៍ ខ្ញុំអាចអូសមកកន្លែងនេះបាទអញ្ចឹងខ្ញុំプレイឲ្យបងប្អូនទាំងអស់គ្នាមើលបាទអញ្ចឹងអ្នកទាំងអស់គ្នាឃើញណាឃើញបាទឃើញវារត់តាម object បាទគឺ blur នេះគឺ blur រត់ទៅតាម object ឃើញវាអង្គើណាបាទអង្គើទៅតាម object ឃើញណាឃើញអង្គើទៅតាម object បាទអញ្ចឹងកន្លែងនេះគឺខ្ញុំចង់បញ្ជាក់ជូនបងប្អូនទាំងអស់គ្នាថាបើសិនបងប្អូនទាំងអស់គ្នាចង់បានជាជ្រុងអ្នកទាំងអស់គ្នាយកកន្លែងនេះតែបើអ្នកទាំងអស់គ្នាចង់បានជារង្វង់មូលអ្នកទាំងអស់គ្នាយកកន្លែងនេះ នឹងបង្ហាញជាតម្រងបែបរង្វង់មូលណាឃើញទេបាទហើយបងអ្នករបស់គ្នាចង់ fix position ដាក់កន្លែងណានៅកន្លែងហ្នឹងយកអានេះគឺនៅកន្លែងហ្នឹងរហូតនៅចំកណ្ដាលហ្នឹងរហូតតែបងអ្នករបស់គ្នាចង់ឲ្យវារត់តាម object ដែលមានសកម្មភាពអ្នករបស់គ្នាយក track object ក្រោយពីហ្នឹងមកបងប្អូនរបស់គ្នាចុច save បាទគឺវីដេអូរបស់បងប្អូនរបស់គ្នា blur ទៅតាមចំណង់ចំណូលចិត្តរបស់បងប្អូនរបស់គ្នា តាមទីតាំងដែលបងប្អូនទាំងគ្នាបានកំណត់អូខេអញ្ចឹងអ្នកនរគ្នាគ្រាន់តែ save ទៅគឺវានឹង brand the video របស់យើងម្ដងទៀតហើយយើងចំណាយពេលប្រហែលជា1ម៉ោងឬ2ម៉ោងវីដេអូរបស់យើងចប់ YouTube ធម្មតាហើយអ្នកនរគ្នានឹងអាចស្នើឲ្យបើក monetize ពណ៌ queue ឡើងវិញដោយធម្មតាបាទ អឺនៅក្នុងវីដេអូរបស់ខ្ញុំមានប៉ានិសម្រាប់ចែកជូនបងប្អូនទាំងអស់គ្នាខ្ញុំជឿថានេះគឺជាចំណុចដែលបងប្អូនទាំងអស់គ្នាមកចំណួនអត់ទាន់បានដឹងទេហើយជាពិសេសគឺបងប្អូនថ្មីថ្មីហើយនៅចុងបញ្ចប់នៃវីដេអូខ្ញុំមានវីដេអូពីរទៀតដាក់ជូនបងប្អូនទាំងអស់គ្នាបងប្អូនទាំងអស់គ្នាអាចសិក្សាស្វែងជឿស្វែងយល់អំពី YouTube ឲ្យកាន់តែច្បាស់ហើយបើដូច្នេះខ្ញុំមានចំណុចខ្វះខាតឬក៏ អ yeah. ឺមានកម្ពស no, ់កងកលែងណានៅពេលដែលខ្ញុំបកស្រាយគឺដូចជាចែកមម្លែកនៅប័ណ្ណពិសោធន៍នេះសូមអធិស្ឋានទីបងប្អូនទាំងអស់គ្នាផងដោយសារតែពេលខ្លះការនិយាយរបស់ខ្ញុំទៅវាអាចនឹងលឺលោះឬក៏ប៉ះពាល់ទៅដល់បងប្អូនទាំងអស់គ្នាអឺប៉ុន្តែខ្ញុំនៅតែសប្បាយចិត្តនៅក្នុងការចែកមម្លែកជូនបងប្អូនទាំងអស់គ្នាខ្ញុំនៅតែសង្ឃឹមថាវាជាប័ណ្ណពិសោធន៍មួយសម្រាប់បងប្អូនទាំងអស់គ្នាទាំងបងប្អូនថ្មីថ្មី ណែនអត្ននបានគ្រប់គលការក៏ដោយអរចាបងប្អូនបានសិក្សាក៏ដូចជាមើលវីដេអូរបស់ខ្ញុំឲ្យគឺស្តុតតែជាកលលឹះនិងបច្ចេកទេសដែលខ្ញុំរៀនៗក្នុងការចែករំលែកទុនបងប្អូនបងប្អូនអរគុណអ្នកបងប្អូនម្ដងទៀតហើយអ្នកដែលអត្ននបាន Subscribe Channel របស់ខ្ញុំអាច Subscribe បានអាច Follow Page របស់ខ្ញុំបានអរគុណអ្នកបងប្អូនជូនពរអ្នករបស់ងាជោគជ័យនៅក្នុងការងារ YouTube ហើយជួបខ្ញុំនៅវីដេអូរបស់ខ្ញុំថ្មីៗបន្តបន្តទៀតបាទ